ខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតាមតាំងតានិយមតាមដាននៅឧត្តមមានក្នុងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជ ිත ីគោរពរាប់អានបាទបាទសម្រាប់ថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្តបទឧត្តមមានមួយដែលមានចំណងជើងថាសូមប្រងប្រយ័ត្នបាននឹងរក្សាសុខភាពផងបងប្អូនប្រទេសកម្ពុជាយើង នឹងមានភ្លៀងធ្លាក់ខ្លាំងចាប់ពីថ្ងៃទីបាទចាប់ពីថ្ងៃទីប្រហែលនេះតើបាទបាទដើម្បីឲ្យជ្រាបនៅបាទខំសារនេះព័ត៌មាននេះបាទសម្ដែងមកទុកម៉ែបងប្អូនមកចំណាយពេលបន្តិចបាទដើម្បីតាមដានទស្សនាទាំងអស់គ្នាបាទនេះប្រកថ្ងៃនេះដែរគឺថ្ងៃទី15 2បាទខែមិថុនាឆ្នាំ2020មកយោងតាមរយៈគេហទំព័រ Facebook Page ក្រសួងធនធានទឹកនិងអនតូនីយម នៅប្រជានិចាកម្ពុជាបានបានចេញសេចក្តីជូនដំណឹងស្ដីពីស្ថានភាពអាកាសធាតុចាប់ពីថ្ងៃទី17មកដល់ថ្ងៃទី23ខែមិថុនាឆ្នាំ2020ដោយមានកំសាទាំងស្រុងដោយខាងក្រោមនេះបាទមកតាមរយៈនៃការប្រែប្រួលជាបន្តបន្តបាទនៃស្ថានភាពអាកាសធាតុសង្កេតឃើញថាខ្យល់មូសងនិរដីបាទបក់មកក្នុងកម្រិតខ្លំ និងចរឡងសម្ពីតទៀបបាទអស់បន្លាយពីលើបាទមកលើកម្ពុជាបាទស្ថានភាពបែបនេះធ្វើឲ្យបាទទី1មណ្ឌលខេត្តនៅតំបន់វិលទំនាបបាទកណ្ដាលបាទសីតុណ្ហភាពអបបារមាបាទមានពី24ទៅ26អង្សាសេបាទសីតុណ្ហភាពអតបារមាបាទមានពី34ទៅ36អង្សាសេ បាទនឹងអាចមានភ្លៀងធ្លាក់រីបាយក្នុងកម្រិតពីមធ្យមទៅច្រើនបាទក្នុងនោះក៏មានផ្នែកខ្លះបាទនៅតំបន់វាលទំនាបភ ieck កណ្ដាលបាទនឹងភ ieck ខាងក្រោមនឹងអាចមានភ្លៀងធ្លាក់ខ្លាំងបាទទី2បណ្ដាខេត្តនៅតំបន់ជួរភ្នំដងរែកបាទនឹងកំពង់រៀបអេសាន សាយតនភាពអបបារមាមានពី23ដល់25អង្សាផ្សេងបាទសាយតនភាពបតិបារមាមានពី33ដល់35អង្សាផ្សេងបាទនឹងមាននឹងអាចមានគ្លៀងធ្លាក់រីបាយពីតិចទៅបង្គួរបាទទី3គឺបណ្ដាខណ្ឌនៅតំបន់មាត់សមត់បាទសាយតនភាពបបារមាមានពី25ដល់27អង្សាផ្សេងបាទសាយតនភាពបតិបារមាមានពី33ដល់35អង្សាផ្សេងបាទ នឹងអាចមានព្រៀងគ្លិរីបាយពីមជ្ឈមណ្ឌលបង្គោលបាទស្រ័យស្ថានភាពអាកាសធាតុដោយបានជម្រាបជូនខាងលើបាទសូមសាធារណជនបាទជ្រាបជាព័ត៌មាននឹងសូមប្រុងប្រយ័ត្នចំពោះបាតុភូតកូរិន្ទះបាទខ្យល់កន្ត្រាក់ដែលនឹងអាចកើតមានជាយថាហេតុបាទបានចឹងនេះជាបាទដំណឹងបាទពីអឺ កសួងថនធិនទឹកក្នុងអធនយ្យមបានឡើងជួនតំណែងដល់ប្រជាពលរដ្ឋយើងបាទទូទាំងប្រទេសកម្ពុជាបាទដើម្បីឲ្យដឹងជីមុនបាទងាយស្រួលបាទនឹងយើងរៀបចំផែនការបាទធ្វើកសកម្មបាទងាយស្រួលបាទបាទអរគុណបាទសម្រាប់វីដេអូនេះបាទគឺចាប់ត្រឹមតែប៉ុណ្ណេះបាទហើយក៏សូមបេតាពុកម៉ែបងប្អូនបាទជួយចុច Like Share បាទ ចូល subscribe និងសញ្ញាកំដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីចំណេះដឹងថ្មីថ្មីជាបន្តបន្តជារៀងរាល់ថ្ងៃផងដែរសូមអរគុណសូមគ្រោកលា